បាទចង់រៀបការតែមិនមានលុយអាចទៅជួបលោកគ្រូជោគជ័យធ្វើការដោះស្រាយបានហើយក៏មុនសិស្សខ្ញុំម្នាក់ការប្រពន្ធហើយគាត់ខ្វះលុយឲ្យគេមកប៉ុនប្រាំបីរយទៀតចុះខ្ញុំមានកំណត់ថាខ្វះមកប៉ុនប្រាំបីរយអញ្ចឹងបោះធៀបការមកបោះធៀបការមកយើងទៅអញ្ជើញគេហើយឲ្យគេសុំគេចងដៃមុនបានចងដៃមុនហើយដល់ពេលស៊ីការហ្នឹងមិនបាច់ចាំចងដៃទេ លោកគ្រូសៀសុផលដែលជាគ្រូជោគជ័យខាងដោះស្រាយបំណុលបាននិយាយនៅក្នុងការឡាយវីដេអូមួយនៅក្នុងបណ្ដាញសង្គមFacebook អំពីយុទ្ធសាស្ត្រនៅពេលដែលចង់រៀបការប៉ុន្តែមិនមានលុយគ្រប់គ្រាន់លោកគ្រូជោគជ័យរូបនេះបានទម្លាយអំពីវិធីសាស្ត្រមួយនៅពេលដែលគូស្នេហ៍មួយគូចង់រៀបការប៉ុន្តែមិនមានលុយគឺត្រូវឲ្យភ្ញៀវចងដៃមុននៅពេលដែលយកធៀបទៅអញ្ជើញជាលទ្ធផលឃើញថាវិធីសាស្ត្រមួយនេះបានទទួលជោគជ័យនៅពេលដែលយកទ
ដែលមានអ្នកមកជួបជុំគ្នាមិនដែលឲ្យភ្ញៀវចង់ដៃមុននៅពេលដែលយកធៀបទៅអញ្ជើញនោះទេតាមទម្លាប់គឺភ្ញៀវតែងតែចង់ដៃនៅពេលដែលចូលរួមពិធីមង្គលការតែម្ដងឧបត្ថម្ភកម្មវិធីដោយញ៉ាំទឹកដោះគោអាដេមួយថ្ងៃមួយដងជាមួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃ carabao អ្នកតស៊ូដ៏អស្ចារ្យឆ្នាំលៀបគុណភាពល្អបំផុតអុយកៅសិបផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តរីងរបលកូស្មិកបច្ចេកវិទ្យាជប៉ុន